សូមចម្រើនពរមតិទស្សនៈដែលលើកឡើងថាធ្វើបុណ្យភ្ជុំបិណ្ឌនេះគឺជាការបង្ហិនបង្ហោចថវិកាជាតិយកបាយយកម្ហូបអាហារមកចាក់ជ្រះចោលទៅទេឥតបានប្រយោជន៍ហើយបើសិនជាលោកអ្នកថានឹងមានគំនិតល្អមែនមានទស្សនៈនឹងមានគំនិតចង់ឲ្យរីកចម្រើនចង់បំរើសេចក្តីសុខរបស់មនុស្សយើងពិតប្រាកដមែនអានឹងសូមសិក្សាឲ្យបានច្បាស់លាស់ជាងនេះបន្តិចឬក៏ថានឹងបើសិនជាលោកអ្នកថានេះគ្រាន់តែជាការមិនពេញចិត្តជាការមិនជ្រះថ្លាមិនចូលចិត្តហើយជាមនុស្សមានការអកតេនៅក្នុងខ្លួននោះសូមបីយើងបកស្រាយតាមបែបណាក៏ពិបាកនឹងអ្នកទាំងនោះយល់ប៉ុន្តែមុននឹងឈានចូលដល់ប្រយោជន៍ធំធេងដល់ច្រើនតាមបែបសាសនានោះយើងសូមនិយាយពីពាក្យកបិចកបុកឲ្យងាយស្ដាប់បន្តិចទៅចុះឧបមាពាក្យថាយកចង្ហាន់មកមួយឆ្នាំមួយឆ្នាំរាប់លានបគុណគ្រប់វត្តអារាមទៅយើងឃើញថាចាក់ចោលរាប់តោនអញ្ចឹងឥឡូវយើងគិតឃើញថាមួយឆ្នាំបុណ្យភ្ជុំបិណ្ឌនេះមានតែ15ថ្ងៃទេហើយចូលឆ្នាំក៏មានតែ3ថ្ងៃដែរអញ្ចឹងសរុបទៅវាបាន3ដល់10ថ្ងៃដែលសម្បូរពោពាសហើយបើលើសពីនឹងបានកឋិនចេញវសាចូលវសាមួយថ្ងៃពីរនឹងទៀតអីចឹងវានៅតែប្រហែលយ៉ាងច្រើន20ថ្ងៃឥឡូវយើងគិតថាមួយឆ្នាំមាន3ដល់10ថ្ងៃនឹងដែលវាសម្បូរពោពាសចុះមួយឆ្នាំមាន365ថ្ងៃនោះជា350ថ្ងៃទៀតនឹងប្រសង់លោកបានឯឆាន់ក្នុងប្រទេសកម្ពុជាមានប្រសង់ប្រមាណ10000អង្គអ្នកខ្លះមកក្នុងឱកាសភ្ជុំបិណ្ឌចូលឆ្នាំកំពុងសម្បូរថតយករូបនឹងទៅធ្វើជាព័ត៌មានអកុសលបន្តុចបង្អាក់ដល់អារម្មណ៍របស់ប្រសង់អារម្មណ៍របស់ពុទ្ធបរិស័ទវាជាការមួយធ្វើឲ្យរំខានឈឺក្បាលវិលមុខដល់សមត្ថកិច្ចឬក៏ដល់ប្រជាពលរដ្ឋមួយដែរវាជាការមួយធ្វើឲ្យលោកកកនៅសេចក្តីសុខសាន្តរបស់ប្រជាជនមួយដែរយើងថតយករូបទាំងនឹងយកទៅពូលពាកមិនសមរម្យជាមួយប្រសង់ជាមួយពុទ្ធបរិស័ទថាបបោហោហៀពូពាសចាក់ចោលប៉ុន្តែអាថ្ងៃក្រៅពីភ្ជុំបិណ្ឌថ្ងៃក្រៅពីចូលឆ្នាំនឹងអា350ថ្ងៃទៀតនោះមិនក៏យើងមិនមកថតផងអាពេលរត់ទឹកស៊ីអ៊ូឆាន់គ្មានរត់ទឹកត្រីឆាន់គ្មាននោះយើងអត់បានមកថតទេម្ល៉ោះហើយសូមគិតរឿងនេះឲ្យបានច្បាស់មួយយ៉ាងទៀតអ្នកដែលយកចង្ហាន់មកនេះក៏មិនមែនជាមនុស្សល្ងង់ដប់គុតអីដែរដូចជាយ៉ាងវត្តបទុមបដីនេះសិតតែប្រមុខរដ្ឋាភិបាលសិតតែមន្ត្រីសិតតែបណ្ឌិតថ្នាក់ខ្ពង់ខ្ពស់គេមិនមែនធ្វើដោយងងឹតងងល់ល្ងិតល្ងង់នោះទេប៉ុន្តែអ្វីដែលយើងបរិច្ចាគក្នុងមួយឆ្នាំបានតែ15ថ្ងៃនេះគឺមិនមែនមកពេញទៀតជួនកាលមានវេនមកបានតែថ្ងៃវេនខ្លួនឯងមួយឬថ្ងៃភ្ជុំមួយតែប៉ុណ្ណោះញោមញាតខ្លះក៏បាន7វត្តទៅញោមញាតខ្លះក៏បានវត្តស្រុកថ្មីមួយស្រុកកំណើតមួយអីអញ្ចឹងទៅវាមិនបានទាំងគ្រប់ពេញទាំង15ថ្ងៃនឹងផងដែរទេបើដូច្នេះហើយការចំណាយប៉ុណ្ណឹងយើងប្រៀបធៀបទៅអា300ថ្ងៃជាងដែលយើងចំណាយនោះបើយើងចូលជប់លៀងហូបស្រាទំនើបហូបរបស់ឆ្ងាញ់ពិសេសតែមួយកំប៉ុងពីរកំប៉ុងហ្នឹងវាអស់លើសអារបស់ដែលយើងចំណាយមិនតិចមិនទូចនឹងទៀតផងនោះអានេះក៏វាមានអញ្ចឹងដែរវាមិនមែនជាទូទៅទេប៉ុន្តែថាការចំណាយប៉ុណ្ណេះយើងអាចចំណាយប្រព្រឹត្តទៅដើម្បីសេចក្តីសប្បាយពង្រើភាពសប្បាយរបស់យើងនោះវាច្រើនជាងនឹងទៀតផងក៏មាននេះមួយប្រការមួយទៀតចង្ហាន់វ៉ាន់ជូនច្រើនយ៉ាងណាក៏ដោយក៏មិនមែនលោកឆាន់លៀបទាំងអស់នោះចូលឲ្យវាចាក់ជ្រះដូចគេថានោះដែរបើលោកអ្នកមកបួសបានដឹង
ព្រះសង្ឃលោកឆាន់បានប្រមាណសល់ប្រមាណទៅគឺសម្រាប់ពុទ្ធបរិស័ទអ្នកម្ចាស់យកមកនឹងវិញដដែលផុតពីអ្នកម្ចាស់នឹងមកទៅយាយតាពុទ្ធបរិស័ទដែលមកចូលរួមទាំងអស់គ្នាពេញមួយវត្តហ្នឹងក៏ហូបពិសាទាំងកូនសិស្សលោកទាំងក្មេងទាំងនិស្សិតហ្នឹងហូបពិសារបស់ណាដែលនៅមានសេះសល់ទៀតយើងរៀបចំសម្រិតសម្រាំងស្អាតបាតចែកទៅដល់មន្ទីរពេទ្យជាក់ស្ដែងដូចជាពេទ្យកន្ធបុប្ផានេះវត្តបទុមបដីរដូវភ្ជុំបិណ្ឌគឺជារៀងរាល់ថ្ងៃចែកយកជូនយកទៅចែកនៅមន្ទីរពេទ្យជូនទៅកុមារកព្រាជូនទៅអ្នកកំសត់ទុរគតហើយក្រោយពីភ្ជុំបិណ្ឌរបស់របរខ្លះយើងបានសល់ទៅដល់អង្គការសហគមន៍ផ្សេងៗតាំងពីពន្ធនាគារតាំងពីកុមារកំព្រាតាំងពីនៅមន្ទីរពេទ្យតាំងពីទាហានរហូតដល់របស់របរប្រើប្រាស់ដែលលើសពីតម្រូវការយើងបានប្រមូលដាក់ជូនទៅកាកបាទក្រហមសម្រាប់ចែកចាយទៅប្រជាពលរដ្ឋអ្នកស្រុកអ្នកភូមិវិញដដែលដូច្នេះបើយើងតាមដានឲ្យមែនទែនទៅវាគ្មានការបាត់បង់ទៅណាទេបើយើងមិនមានវិធីទាំងអស់ហ្នឹងអារបស់ទាំងហ្នឹងក៏វាមិនមកដែរក៏វាមិនបានចែកទៅដល់មន្ទីរពេទ្យចែកទៅដល់អ្នកក្រីក្រកំសត់ដែរដោយសារមានវិធីហ្នឹងក៏វាអាចចែកមកបានដែរនេះយើងបកស្រាយគ្រាន់តែរឿងកប៉ិចកប៉ុកដែលយើងមើលឃើញពីខាងក្រៅមួយតែប៉ុណ្ណឹងហើយចំណែកផ្ទៃខាងក្នុងវិញទៀតបើយើងគិតនឹករលឹកទៅដល់មាតាបិតាបុព្វការីជនយើងសម្លឹងមើលថាបើសិនជាប្រទេសគេដែលវិទ្យាសាស្ត្ររីកចម្រើនជឿនលឿនជាប្រទេសទំនើបក៏ប្រធានាធិបតីគេទៅពហិយគេដែរហើយអញ្ចឹងយើងជាពុទ្ធបរិស័ទក៏មានសិទ្ធិមានជំនឿថែរក្សាប្រពៃណីជាតិយើងដែរហើយរដ្ឋធម្មនុញ្ញយើងក៏មិនទាន់មានបិទបាំងទៅណាដែរថាយើងក៏មានសិទ្ធិជឿជំនឿប្រតិបត្តិទៅតាមជំនឿសាសនារបស់ខ្លួនដូចជាពុទ្ធសាសនាជាសាសនារបស់រដ្ឋប្រសងរាប់ម៉ឺនអង្គក៏លោកត្រូវការចង្ហាន់វ៉ាន់ជូនហើយសេចក្តីសុខរបស់មនុស្សយើងមានការចែករំលែកបើដូច្នេះកម្មវិធីបុណ្យនេះបើយើងនិយាយទៅតាមបែបសាសនាទៅវិញនៃទី1គឺថែរក្សាប្រពៃណីជាតិជាមរតកជាវប្បធម៌របស់យើងបើសាសនាយើងមិនធ្វើមានសាសនាណាគេមកធ្វើជាមួយយើងមើលលើពិភពលោកសាសនាណាក៏គេមានពិធីសាសនារបស់គេដែរដូច្នេះគេហៅថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិកាងតានបើចង់ឲ្យជាតិយើងនៅទៅរស់រាននៅលើពិភពលោកយើងនេះគេស្គាល់ថាជាខ្មែរនោះខ្មែរយើងត្រូវរក្សាប្រពៃណីខ្មែររបស់យើងដែរអញ្ចឹងពុទ្ធបរិស័ទក៏រក្សាប្រពៃណីសាសនារបស់យើងដែរនៃមួយទៀតគុណឧបការៈសារណៈហេតុនឹកឃើញដល់បុព្វការីគុណឧបការៈគុណរបស់មេត្តាបិតាពិធីបុណ្យនេះគឺញ៉ាំងមនុស្សឲ្យដឹងគុណញ៉ាំងមនុស្សឲ្យមានភាពសាមគ្គីដឹងគុណមេត្តាបិតាបើមេត្តាបិតានៅរស់រានមានជីវិតគេមិនមែនអោសទាញឲ្យតែយើងទៅវត្តនោះទេគេឲ្យកូនចៅនឹងទិញដូរសម្ភារៈយកទៅជូនដល់ម៉ែដល់ឪដែលគាត់នៅរស់រានមានជីវិតនោះហ៎ចំពោះមេត្តាបិតាណាដែលស្លាប់បាត់បង់ជីវិតទៅក៏យើងនាំគ្នាធ្វើបុណ្យដើម្បីឧទ្ទិសកុសលតាមបែបតាំងចិត្តឆន្ទៈថាពិតជាស្រឡាញ់ម៉ែស្រឡាញ់ឪមែនបើដូច្នេះហើយយើងមើលចុះសំបីជំនឿយើងជនជាតិដតីដែលដាក់សំណែនសែនព្រេនក៏គេប្រពន្ធដើម្បីម៉ែឪគេដែរអញ្ចឹងដើម្បីម៉ែឪយើងចំណាយប៉ុណ្ណឹងយើងមិនហ៊ានយ៉ាងម៉េចអញ្ចឹងឆានតាក់យើងស្រឡាញ់ម៉ែស្រឡាញ់ឪទោះបីមិនឃើញគាត់មកបរិភោគក៏បង្ហាញពីទឹកចិត្តស្រឡាញ់នេះដើម្បីរលឹកនឹកដល់គុណមេត្តាបិតារបស់យើងជីដូនជីតារបស់យើងដែលស្លាប់បាត់បង់ជីវិតទៅនៃមួយទៀតនៅក្នុងការដឹងគុណនេះដែរបន្ថែមគឺញ៉ាំងសាមគ្គីធម៌ពីព្រោះថាភាវៈនៃការសាមគ្គីនេះជំនឿរបស់ជនជាតិដតីតាមការសិក្សាស្រាវជ្រាវមើលកម្មវិធីបុណ្យគេបង្កើតឡើងដើម្បីញ៉ាំងសាមគ្គីហើយបើយើងមិនមានការសាមគ្គីទេមនុស្សនៅក្នុងស្រុកភូមិតែមួយហាក់ដូចជានៅសង្គមផ្សេងគ្នាមនុស្សដែលសាមគ្គីគ្នាបានគេឲ្យយើងឈប់សម្រាកពីការងាររោងចក្រសហគ្រាសទៅពីសាលារៀនអីទៅផ្ទះជួបជុំបងជួបជុំប្អូនជួបជុំញាតិផៅជួបជុំអ្នកស្រុកឃើញទេការជួបជុំនេះបង្ហាញពីអត្តន័យមួយនៃការរស់នៅក្នុងសង្គមប្រកបដោយភាពត្រជាក់ត្រជុំ
មិនយកគ្នាជាសត្រូវអ្នកភូមិអ្នកស្រុកក៏ស្គាល់គ្នាពីដើមភូមិដល់ចុងភូមិមកចំណោះវត្តហ្នឹងក៏ស្គាល់គ្នាទាំងអស់ហ៎វប្បធម៌មួយទៀតគឺជាការចែករំលែកដូចជាអ្នកមានក្តីអ្នកក្រក្តីក៏មានសិទ្ធិមកធ្វើបុណ្យជាមួយគ្នាដោយមិនប្រកាន់វណ្ណៈប្រកាន់បកពួកប្រកាន់និន្នាការអីទាំងអស់គឺថាមកបានចូលរួមជាមួយគ្នារស់នៅក្នុងសង្គមកើតឡើងមករស់នៅក្នុងសង្គមនេះដោយភាពសន្តិភាពសន្តិសុខទាំងអស់គ្នាញញឹមញញែមចេះចែករំលែកពីអ្នកមានទៅអ្នកក្របើមហូបនឹងអ្នកមានសម្បូរហូរហៀពោពាសយកមកបន់ក្រៅពីប្រសងឆានក្រៅពីឧទ្ទិសកុសលក្រៅពីយាយតាហូបក៏វាធ្លាក់មកដល់អ្នកក្រីក្របានបរិភោគឃើញទេបានពីអ្នកមានមកអ្នកក្រអញ្ចឹងដែរហើយអ្នកមានក៏មកធ្វើបុណ្យកសាងនេះនោះជាមួយអ្នកក្រអ្នកក្រក៏អាចមានសិទ្ធិមកបុណ្យជាមួយអ្នកមានអញ្ចឹងមកនេះគឺអត្តន័យដើម្បីសន្តោសសង្គ្រោះគ្នាហើយមួយទៀតសោតគឺបំរើដល់សហគមន៍យើងគិតឃើញថាការរស់នៅរបស់មនុស្សយើងមានតម្រូវការសម្រាប់រួមនិងតម្រូវការឯកជនសម្រាប់រួមដូចជាសាលារៀនស្ពានថ្នល់មន្ទីរពេទ្យរបស់ទាំងនឹងកាលពីដើមមកនោះដែលយើងអាចធ្វើកើតទៅក្នុងសហគមន៍នីមួយនីមួយដោយការសាមគ្គីបានវាលឿនបើធ្វើម្នាក់ឯងដូចជាវារៀងតឹងដូច្នេះហើយការសាមគ្គីស្រស់ស្រួលចង់កសាងសាលាឈរទានសាលារៀនមន្ទីរពេទ្យមានការរែងអង្គាសមានការប្រមូលគ្នាបើយើងទៅដើររែងអង្គាសតាមផ្ទះក៏វាមិនងាយចេញមកដែរបើដូច្នេះការញ៉ាំងសាមគ្គីគ្នានេះហើយរួមគ្នាមកកន្លែងនេះយើងចង់ដឹកនាំកសាងអីធ្វើអីមនុស្សវាមកដល់ជុំគ្នាអញ្ចឹងលុយកាក់ហ្នឹងវាចេញពីផ្ទះរៀងខ្លួនមកដល់កន្លែងហ្នឹងជុំគ្នាងាយស្រួលក្នុងការបំរើការងារសហគមន៍ហើយមួយទៀតបំរើដល់សេដ្ឋកិច្ចកម្មវិធីបុណ្យនេះវាបំរើដល់សេដ្ឋកិច្ចរបស់ជាតិមួយដែរគឺថាដោយសារមានកម្មវិធីបុណ្យហ្នឹងក្នុងមួយឆ្នាំមួយឆ្នាំអ្នកលក់បន្លែក៏ដាច់អ្នកលក់មហូបមហាក៏ដាច់លក់នំលក់បង្អែមក៏ដាច់លក់ធូបទៀនលក់របស់របរសម្ភារៈសពុតងូតសាដកភេសជ្ជៈផ្សេងផ្សេងតាំងពីអ្នកម៉ូតូឌុបតាំងពីអ្នកលក់ប្រេងអ្នកលក់សាំងអីអ្នកលក់គ្រឿងខ្សែភ្លើងពូលភ្លើងសពបែបយ៉ាងក៏វាដាច់ដោយសារប្រជាជនទិញយកទៅធ្វើបុណ្យដូច្នេះការធ្វើបុណ្យនេះធ្វើឲ្យសេដ្ឋកិច្ចរបស់មនុស្សជាតិយើងដើរដែរតាពីព្រោះថាវាបញ្ចេញលុយពីអ្នកដែលមានលុយច្រើនមកអ្នកចូលហោប៉ៅអ្នកមានលុយតិចតាមរយៈទិញនំណែចេកអំពៅត្រាវទំលងដងស្លាផ្លែឈើអីហ្នឹងវាធ្វើឲ្យលុយហ្នឹងមិនដេកនៅស្ងៀមក្នុងហាប់ទេគឺវាអាចចេញមកចូលហោប៉ៅដល់អ្នកក្រីក្រខ្លះផងដែរហ៎នោះមួយទៅដូច្នេះអត្តន័យនៃបុណ្យភ្ជុំបិណ្ឌនេះមានប្រយោជន៍ខ្លាំងមួយទៀតគឺក្នុងការអប់រំមនុស្សយើងចង់ឲ្យមនុស្សយើងសិតតែមនុស្សពៀលចលើសបើច្រឡំខំធ្វើអីប្រទេសជាតិនៅលើពិភពលោកយើងខំបង្កើតច្បាប់ដើម្បីឃុំក្រងការពារមនុស្សក៏ប៉ុន្តែបើសិនជាមនុស្សប្រព្រឹត្តល្អចេញពីផ្លូវចិត្តមកហ្នឹងនៅពីមុខក៏មិនហ៊ានធ្វើអាក្រក់នៅពីក្រោយក៏មិនហ៊ានធ្វើអាក្រក់បើសិនជាមនុស្សមិនមានអំពើណែអត់មានចិត្តបុណ្យខ្លាចបាបទេមនុស្សគឺថាធ្វើអំពើបាបពីក្រោយហើយធ្វើអំពើល្អតែពីមុខច្បាប់ទៅពីក្រោយនឹងធ្វើអំពើអាក្រក់ការធ្វើបុណ្យភ្ជុំបិណ្ឌនេះក៏ជានិមិត្តរូបដឹកនាំមនុស្សឲ្យចេះធ្វើល្អបានស្ដាប់លោកទេសនាបានស្ដាប់អាវាទល្អល្អរបស់ព្រះពុទ្ធបានសមាទានសិលលុបដំចិត្តគំនិតខ្លួនឯងបានមកធ្វើអំពើល្អហ៎មួយទៀតគឺថាសង្ខារៈសារណៈហេតុជីវិតរបស់យើងក៏វាមិនទៀងទាត់ឋិតថេរដែរយើងឃើញអ្នកខ្លះអាយុវែងអ្នកខ្លះអាយុខ្លីអ្នកខ្លះជួបតែរឿងអកុសលអ្នកខ្លះជួបតែរឿងជោគជ័យក្នុងជីវិតម្ល៉េះហើយចង់ឲ្យជីវិតយើងជោគជ័យគឺថាមានបុណ្យកុសលនឹងជួយដូច្នេះយើងខិតខំសន្សំបុណ្យកុសលសម្រាប់ខ្លួនយើងនឹងផងម្យ៉ាងទៀតសោតក្រៅពីសន្សំបុណ្យកុសលសម្រាប់បច្ចុប្បន្ននេះយើងស្លាប់ពេលណាមួយក៏យើងបានបន្សល់ទុកនៅកេរ្តិ៍ឈ្មោះនៅស្នាដៃដ៏ល្អហើយបើតាមជំនឿថានឹងបានមនុស្សនឹងមកកើតជាមនុស្សមកកើតជាទេវតាវិញផងដែរ
ដូច្នេះអត្តន័យនៃបុណ្យភ្ជុំបិណ្ឌនេះមានការអប់រំមនុស្សមានការដឹកនាំមនុស្សឲ្យញាងសាមគ្គីឲ្យចេះធ្វើបុណ្យសន្តានវាមិនខាតអីទេម្យ៉ាងការរស់នៅរបស់ប្រជាពលរដ្ឋយើងគឺមិនមែនត្រូវការអាហារសបាយតែម្យ៉ាងទេមានធម្មសបាយមានបកុលសបាយមានឧតុសបាយមានអាវាសសបាយដូច្នេះចំណីអាហាររបស់មនុស្សមិនមែនត្រឹមតែបាយទឹកមួយមុខទេវាសបាយផ្លូវចិត្តផ្លូវអារម្មណ៍ផងឯមនុស្សក្មេងក្មេងយើងជួនកាលយើងសបាយនឹងភ្លេងនឹងដូតន្ត្រីចម្រៀងចាស់ខ្លះគាត់សបាយនឹងភាពធ្វើល្អធ្វើបុណ្យធ្វើកុសលអញ្ចឹងហើយការធ្វើបុណ្យនេះគឺបំរើភាពសបាយរហូតដល់ក្មេងខ្លះធ្វើឲ្យនឹកស្រុកធ្វើឲ្យនឹកពុកម៉ែធ្វើឲ្យនឹកវត្តសบายក្នុងឆាកជីវិតរស់នៅប្រកបដោយភាពតិចតជុំជាមួយគ្នាមានអត្តន័យយ៉ាងច្រើនហើយបើតាមជំនឿសាសនាផងទៀតលើសពីនឹងទៅទៀតប៉ុន្តែបកស្រាយសង្ខេបប៉ុណ្ណេះសូមញោមញាតជ្រាប